តោះអ្នកទាំងអស់គ្នាយើងរៀនពាក្យអង់គ្លេសថ្មីថ្មីនិងប្រយោគរបស់វាជាមួយខ្ញុំសុជាតិនេះគឺជា YouTube Channel របស់ខ្ញុំឈ្មោះសុជាតិធីនសូមជួយ Subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីបន្តទៀត Bang Bang អានថា Bang បកប្រែថាជានាមបកប្រែថាធនាគារឬក៏ច្រាំងទន្លេឬក៏ពំនូកណាអាធនាគារអ្នកដឹងច្បាស់ហើយប៉ុន្តែច្រាំងទន្លេមានអ្នកខ្លះអត់ដឹងអញ្ចឹង River Bank គឺច្រាំងទន្លេណា River Bank បកប្រែថាច្រាំងទន្លេដល់ពំនូកអ្វីដែលច្រើនមកកណោមកបាច់ធំធំមើលទៅគឺកណោកោដឹកគេហៅថា Bank អញ្ចឹង a bank of cow នៅខាងគោយ៉ាងច្រើន a bank of waterអរសុំទោស a bank of book មិនថាសុភៅយ៉ាងច្រើនមកសុភៅមកកណោអញ្ចឹងទៅ banks open at 9 o'clock អញ្ចឹង banks open at 9 o'clock អញ្ចឹងបើប្រែតើធនាគារនានាបានបើកដំណើរការនៅម៉ោង9គុតអូខេ banks open at 9 o'clock you can easily find the bank in Phnom Penh easily find បើប្រែថារកឃើញដោយងាយឬក៏រកដោយមិនពិបាកអញ្ចឹងអ្នកអាចរកឃើញដោយងាយនៅធនាគារនៅក្នុងទីក្រុងភ្នំពេញមិនថានៅភ្នំពេញស្រួលរកធនាគារនៅកន្លែងណាក៏មានដែរ you can find easily okay can easily find the bank in Phnom Penh bar ជាទូទៅអង្គស្គាល់ហើយណាបារកន្លែងស៊ីកន្លែងផឹកណាប៉ុន្តែបារក៏មានន័យផ្សេងទៀតដែរបារជាកិច្ចសព្ទបកប្រែថារៀងផ្លូវដាក់រនុកដាក់រនុកមានន័យថាដាក់រនុកកលឹះមុខទ្វារយើងណាជាសិនអ្នកស្រុកស្រែស្គាល់ហើយរនុកដាក់ការពារកុំឲ្យគោចូលកុំឲ្យអីណាដាក់របាបរាំងផ្លូវកុំឲ្យចូលអីចឹងទៅអាហ្នឹងគេហៅថាបាទូបាគឺរាំងផ្លូវដាក់រនុកឬក៏ដាក់អីគេសម្រាប់អីកុំឲ្យចូលនឹងដល់ពេលជានាមបបែរថារនាំងបបែរថារបាបបែរថាឧបសគ្គបបែរថាកន្លែងស៊ីផឹកណាកន្លែងស៊ីផឹកគេហៅបាដែរណាឬក៏ទៀមស្រាណាទៀមស្រាកន្លែងគេផឹកហ្នឹងគេហៅបាប៉ុន្តែមួយទៀតគេហៅផាប់ណាផាប់ដូចបាដែរโอเค don't forget to bar all doors អញ្ចឹង don't forget បកថាសូម complete to bar មកថាដាក់កលឹះ all door ដាក់កលឹះនៅគ្រប់ទ្វារទាំងអស់អូខេអញ្ចឹង complete ដាក់រនុកទ្វារទាំងអស់ឬក៏ complete រាំងទ្វារទាំងអស់ព្រោះទ្វារអាខ្លះមានរនុកដាក់រនុកអាណាអត់រនុកធ្វើរាំងវាអូខេ to bar បើប្រែថាដាក់រនុកឬក៏រារាំងឬក៏ដាក់លបាំងអូខេ the meta manage a small bar near Wat Langka tha manage a small bar near Wat Langka អញ្ចឹង manage បើប្រែថាគ្រប់គ្រង bar small bar បើប្រែថាបារតូចឬក៏កន្លែងស៊ីផឹកតូចមួយ near Wat Langka អញ្ចឹងថាគ្រប់គ្រងបារតូចមួយនៅជិត Wat Langka អូខេថា manage a small bar near Wat Langka barber and the barber បបប្រែថាជាងកាត់សក់ណាជានាមណា barber បបប្រែថាជាងកាត់សក់ the barber shop បបប្រែថាជាងហាងកាត់សក់ the barber មាន s កពុត្រី s អញ្ចឹងក៏បបប្រែថាហាងកាត់សក់ដែរអញ្ចឹងហាងកាត់សក់អាចថា barber shop ក៏បាន barbers ក៏បានណា barber shop ឬក៏ barbers បបប្រែថាហាងកាត់សក់បើជាងជាមនុស្សគេហៅថា barber អញ្ចឹងដល់គេឯសັບបបប្រែថាកាត់សក់ to barber កាត់សក់កៅពុកមាត់ក៏គេហៅថា barber ដែរ is there a barber shop near the hotelis there a barber shop near the hotel អញ្ចឹង barber shop បើប្រែថាហាងកាត់សក់អញ្ចឹងតើមានហាងកាត់សក់នៅជិតអូតែលនេះទេតើមានហាងកាត់សក់នៅជិតសន្តាគារដែរឬទេគាត់សួរអ្នកជិតខាងក៏ដូចជាសួររីសេបសិននេះណាគាត់ចង់រកកាត់សក់ I can recommend a good barber okay I can recommend a good barber អញ្ចឹងបើប្រែខ្ញុំអាចណែនាំអ្នកកាត់សក់ដ៏ល្អម្នាក់ឲ្យខ្ញុំសូមណែនាំអ្នកកាត់សក់ដ៏ល្អម្នាក់ឲ្យមិនមែនហាងណាគឺមនុស្សណា a good barber បើសិនជាដាក់ s អញ្ចឹងគឺបានជាហាង bargain and the bargain អូខេ bargain ជា verb បកជាកិច្ចសព្ទបកប្រែថាតថ្លៃចរចាតម្លៃឬក៏ចរចាតម្លៃក៏បានចរចាឬកិច្ចព្រមព្រៀងនានាក៏បានអមយីមានការឆ្លុះប្រកែកឬក៏មិនចោះសំរងគ្នាឬក៏អាមួយទៀមទាចង់បានចេះមួយទៀតចង់ទៀមទាចង់បានចោះអញ្ចឹងគេធ្វើការចរចាជជែកវិភាសានៅកិច្ចការផ្សេងផ្សេងអាហ្នឹងគេហៅថា bargain ដូចគ្នាដល់ជានាមបកប្រែថាការតថ្លៃអស់គ្នាដល់ធ្លាប់ឮ bargaining agreement ណាមកថាកិច្ចព្រមព្រៀងនៃការចរចាអញ្ចឹងទៅអូខេឧទាហរណ៍ the union bargain with the management the union bargains with the management អញ្ច
អញ្ចឹង union បកប្រែថាសហជីព bargain បកប្រែថាចរចាឬក៏ពិភាក្សា with the management ជាមួយនឹងអ្នកគ្រប់គ្រងអញ្ចឹងសហជីពបានចរចាជាមួយអ្នកគ្រប់គ្រងអញ្ចឹងនៅកន្លែងធ្វើការមានចំនួនឬក៏មានការមិនចុះសម្រុងឬក៏ចរចាដើម្បីធ្វើឲ្យលក្ខខណ្ឌការងារប្រសើរជាងមុនគឺគេត្រូវការចរចាគ្នាអញ្ចឹង bargain ម្នាក់ទៀមទីកំចេះអ្នកទៀមទីអញ្ចោះអញ្ចឹងនឹងការ bargain you should make a bargain before you buy it you should make a bargain បកប្រែថាតថ្លៃ make a bargain ឬក៏ bargain ទៅទេក៏តថ្លៃដែរណាអញ្ចឹង you should bargain ឬក៏ you should make a bargain បានដូចគ្នាណា before you buy it មុនពេលអ្នកទិញអញ្ចឹង you should make a bargain before you buy it អញ្ចឹងអ្នកគួរតែតថ្លៃមុនពេលអ្នកទិញវាបានអរគ្នាឃើញរូបនេះមានថាម៉េចសុខខ្មែរយើងដូចផ្ទះអញ្ចឹងណាប្រផ្ទះអត់ល្អផ្ទះអត់ស្អាតអញ្ចឹងណាប៉ុន្តែបានហ្នឹងបើប្រែថាជង្រុកឬក៏សំណង់អន់អន់ឬក៏អាគារអន់អន់អញ្ចឹងឬក៏ផ្ទះអន់អន់អញ្ចឹងគេហៅបានអូផ្ទះដូចជង្រុកអញ្ចឹងគេហៅ this is your barn អូខេអញ្ចឹង look the barn is on fire បើប្រែថាកំពុងតែឆេះឬក៏ឆេះអញ្ចឹង look មើលណោមើលចុះមើលចុះ the barn is on fire ជង្រុកកំពុងតែឆេះជួ the house is on fire អញ្ចឹង the house is on fire ផ្ទះកំពុងតែឆេះអូខេអញ្ចឹង on fire បើប្រែថាកំពុងតែឆេះ the barn is full of farm equipment and tools the barn is full of farm equipment and tool អញ្ចឹង farm equipment បើប្រែថាសម្ភារៈកសិកម្ម and tool មានថាឧបករណ៍កសិកម្មអូខេអញ្ចឹង full of បើប្រែថាពោពេញទៅដោយឬក៏ពាសពេញឬក៏សិតតែណាអញ្ចឹងជង្រុក the barn is full of farm equipment and tool អញ្ចឹងពោពេញទៅដោយសម្ភារៈកសិកម្មនិងសម្ភារៈនិងឧបករណ៍កសិកម្ម basement អានថា basement បើប្រែថាជានាមបើប្រែថាជាន់ក្រោមដីធម្មតាសម្រាប់ដាក់អីវ៉ាន់ប៉ុន្តែបន្ទប់ក្រោមដីឬក៏ជាន់ក្រោមដីគេហៅ basement What made you go into the basement? What made you go to the basement? Made you go មកថាធ្វើឲ្យអ្នកធ្វើឲ្យឬក៏ជំរុញឲ្យអ្នក made you go ធ្វើឲ្យអ្នកទៅឬក៏ជំរុញឲ្យអ្នកទៅឬក៏ធ្វើឲ្យអ្នកចង់ទៅអញ្ចឹងតើមូលហេតុអីអ្នកដែលធ្វើឲ្យអ្នកចង់ចូលទៅក្នុងអាជន់ក្រោមដីអាចមានអីលាក់មិនដឹងគឺ the boy hide in our basement for 3 days the boy hide in our basement for 3 days អញ្ចឹង hide បកប្រែថាលាក់ខ្លួន in our basement បកប្រែនៅក្នុងជាន់ក្រោមដីឬក៏ជាន់ក្រោមរបស់យើងអញ្ចឹងក្មេងប្រុសបានលាក់ខ្លួននៅក្នុងបន្ទប់ក្រោមដីរបស់យើងអស់រយៈពេល3ថ្ងៃហើយ basic ស្មើនឹងពាក្យ fundamental ណា fundamental ខ្ញុំធ្លាប់ឃើញកូនសិស្សខ្មែរយើងគាត់និយាយថាខ្ញុំរៀនអីគេរៀន fundamental ទៅសួរ fundamental អីគេ fundamental of computer science អញ្ចឹងគាត់រៀន computer science ប៉ុន្តែកម្រិតរបស់វាគឺ fundamental គេហៅកម្រិតមូលដ្ឋានអញ្ចឹង basic បកប្រែថាជា adjective បកប្រែជា goal ជាមូលដ្ឋានឬក៏សំខាន់ឬក៏ចាំបាច់អូខេ basic ជា goal ជាមូលដ្ឋានសំខាន់ឬជាចាំបាច់ជាមូលដ្ឋានបកប្រែថាម៉េចជាបើសិនប្រើពាក្យនេះវិញ base បកប្រែថាមូលដ្ឋានអូខេអញ្ចឹង mathematics is basic to all science អញ្ចឹង mathematics is basic to all science អញ្ចឹងបកប្រែថាគណិតវិទ្យាគឺជាមូលដ្ឋានសម្រាប់វិទ្យាសាស្ត្រទាំងអស់ឬក៏វិទ្យាសាស្ត្រនានា Our basic problem is the lack of know-how Our basic problem is the lack of know-how Basic problem បកប្រែថាបញ្ហាសំខាន់របស់ពួកយើងlack of know-how បកប្រែថាចំណេះធ្វើណាឬក៏ជំនាញ lack បកប្រែខ្វះអញ្ចឹងបញ្ហារបស់ពួកយើងគឺខ្វះអ្នកជំនាញឬក៏ខ្វះចំណេះធ្វើ know-how មាន how ទៅទេ beach and the beach បកប្រែថាឆ្នេរខ្សាច់មាត់សមុទ្រឬក៏មាត់ទន្លេមាត់សមុទ្រក៏គេហៅ beachមាត់ទន្លេក៏គេហៅ beach ដែរគេហៅឆ្នេរខ្សាច់អញ្ចឹងណា Cape has the most beautiful beach Cape has the most beautiful beach អញ
អញ្ចឹងទីក្រុងកែបមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតបំផុត Spending time with friend on the beach is fun. Spending time with friend on the beach is fun. Spending time បើប្រែថាចំណាយពេល with friend ជាមួយមិត្តភ័ក្តិ on the beach នៅលើនៅឆ្នេរសមុទ្រ is fun. Is fun បើប្រែថាសប្បាយ អញ្ចឹងចំណាយពេលជាមួយមិត្តភ័ក្តិនៅលើឆ្នេរខ្សាច់សប្បាយណាស់ Spending time.អរគុណអ្នកទាំងអស់គ្នាដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមរងចាំសិក្សាមេរៀនថ្មីៗបន្តបន្ទាប់ដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អរគុណ